រកលុយបានលឿនបំផុតតាមរយៈ4ផ្លូវនេះទី1ព័ត៌មានអ្វីដែលខ្ញុំដឹងអ្នកមិនដឹងទី2ការយល់ដឹងអ្វីដែលខ្ញុំចេះអ្នកមិនចេះទី3ការអនុវត្តអ្នកនិងខ្ញុំសុទ្ធតែចេះដូចគ្នាតែអ្នកមិនធ្វើខ្ញុំធ្វើទី4ការប្រកួតប្រជែងអ្នកនិងខ្ញុំសុទ្ធតែធ្វើដូចគ្នាតែខ្ញុំធ្វើបានល្អជាងអ្នកក្នុងជីវិតរស់នៅប្រចាំថ្ងៃជួបប្រទះមនុស្សល្ងីល្ងើត្រូវធ្វើយ៉ាងម៉េចគឺជួយគ្រប់គ្រងរាល់ទស្សនៈរបស់គេជួយជំរុញឲ្យគេឆាប់ក្លាយជាមនុស្សរឹតតែល្ងីល្ងើឈើកោងវពាត់មនុស្សខ្ចាត់ព្រាត់កុំយកខ្លួនបៀតគេថានៅជាមួយមនុស្សដែលមានសុខភាពល្អគឺជាចំណីសុខភាពនៅជាមួយមនុស្សដែលមានភាពវៃឆ្លាតគឺជាចំណីខួរក្បាលនៅជាមួយមនុស្សដែលគួរឲ្យចាប់អារម្មណ៍គឺជាចំណីអារម្មណ៍និងនៅជាមួយមនុស្សដែលមានសម្រស់ស្រស់ស្អាតគឺជាចំណីចក្ខុប៉ុន្តែនៅជាមួយមនុស្សដែលមានទស្សនៈផ្ទុយគ្នាគឺអាចសម្លាប់ចិត្តយើងបន្តិចម្ដងបន្តិចម្ដងបានដូច្នេះហើយត្រូវរស់នៅឲ្យឆ្ងាយពីមនុស្សដែលធ្វើឲ្យយើងមិនសប្បាយចិត្តនិងត្រូវចេះស្រឡាញ់ខ្លួនឯងឲ្យបានច្រើនដើរខុសផ្លូវត្រូវចេះត្រឡប់ក្រោយមើលមនុស្សខុសត្រូវចេះបោះបង់ស្លឹកឈើមិនមែនមួយថ្ងៃអាចប្រែពណ៌លឿងទេចិត្តមនុស្សក៏មិនមែនមួយថ្ងៃត្រជាក់ដែរនរណានរណាសុទ្ធតែមិនល្ងីល្ងើហើយក៏មិនមែនល្ងងដែរប្រើភ្នែកមើលមនុស្សអាចមើលខុសប្រើចិត្តទទួលអារម្មណ៍ទើបពិតប្រាកដតែងតែមានមនុស្សដែលអ្នកមើលមិនធ្លុះហើយក៏មានសេចក្តីស្រឡាញ់ដែលអ្នកមិនយល់កុំគិតថាឲ្យតែអ្នកលះបង់គឺអាចទទួលបានកុំគិតថាសេចក្តីស្រឡាញ់ជ្រាលជ្រៅគឺអាចគង់វង្សដល់ចាស់ការប្រែប្រួលជាច្រើនធ្វើឲ្យអ្នកចាប់មិនទាន់ការស្ទាក់ស្ទើរជាច្រើនធ្វើឲ្យអ្នកពិបាកបោះបង់ដល់អាយុកំណត់ហើយត្រូវតែបោះបង់នៅរបស់4យ៉ាងនេះគឺទី1បោះបង់ការជួបជុំផឹកស៊ីដែលគ្មានន័យទី2បោះបង់មនុស្សដែលមិនស្រឡាញ់អ្នកទី3បោះបង់សាច់ញាតិដែលមើលងាយអ្នកទី4បោះបង់មិត្តភក្តិពុតត្បុតក្លែងក្លាយប៉ុន្តែចាំបាច់ត្រូវមានរបស់4យ៉ាងនេះគឺទី1បណ្ដុះទំនុកចិត្តនៅលើមុខទី2លូតលាស់សេចក្តីល្អនៅក្នុងចិត្តទី3រលាយឆ្អឹងចូលក្នុងឈាមទី4ឆ្លាក់ភាពខ្លាំងនៅក្នុងជីវិត